លោក ជូ បៃដិន ឡើង កាន់ តំណែង ជា ប្រធានាធិបតី អាមេរិក នៅ ថ្ងៃ ទី 20 ខែ មករា ឆ្នាំ 2021 នេះ បើ តាម ការ ចេញ ផ្សាយ របស់ សារព័ត៌មាន AP នៅ ថ្ងៃ ទី 20 ខែ មីនា ឆ្នាំ 2021 មន្ត្រី កម្ពុជា របស់ សហរដ្ឋ អាមេរិក និង ចិន បាន បិទ បញ្ចប់ កិច្ច ប្រជុំ រយៈ ពេល 2 ថ្ងៃ ក្នុង ទី ក្រុង អាន់ជេរិច នៃ រដ្ឋ អាឡាស្កា ហើយ នៅ ថ្ងៃ សុក្រ សប្តាហ៍ នេះ ពេល វេលា នៅ អាមេរិក បន្ទាប់ ពី ភាគី ទាំង 2 បាន ផ្លោង សម្ដី ចោត ប្រកាន់ ដាក់ គ្នា ទៅ វិញ ទៅ មក នៅ អំឡុង កិច្ច ប្រជុំ ទល់មុខ ជា លើក ដំបូង បំផុត កិត្ត ចាប់ តាំង ពី លោក ជូ បៃដិន ឡើង កាន់ តំណែង ជា ប្រធានាធិបតី អាមេរិក កាល ពី ថ្ងៃ ទី 20 ខែ មករា មក នេះ បើ តាម ការ ចេញ ផ្សាយ ដោយ ទី ភ្នាក់ងារ ព័ត៌មាន AP នៅ ព្រឹក ថ្ងៃ សៅរ៍ ទី 20 ខែ មីនា ឆ្នាំ 2021 កិច្ច ប្រជុំ កម្រិត ខ្ពស់ រវាង មន្ត្រី កម្ពុជា នៃ ប្រទេស មហា អំណាច ទាំង 2 បាន បិទ បញ្ចប់ ទៅ ដោយ ភាព សោះ ក្រោះ ក្រោយ ភាគី ទាំង សង ខាង បាន ចោត ប្រកាន់ និង វាយ ប្រហារ ពាក្យ សម្ដី ដាក់ គ្នា សហរដ្ឋ អាមេរិក បាន ចោត ប្រតិភូ ចិន ថា ពូកែ និយាយ បង្វែង ដាន រី ឯ ចិន ចោត បក ទៅ វិញ ថា ធំ ក្លិន ផ្សែង កាំ ភ្លើង និង ការ ពូកែ សម្ដែង របស់ សហរដ្ឋ អាមេរិក រដ្ឋ មន្ត្រី ការ បរទេស អាមេរិក លោក អានតូនី ប្លីនខិន បាន លើក ឡើង ថា សកម្មភាព ជា ច្រើន របស់ ចិន បាន កំពុងបង្កការគំរាមកំហែងដែលធ្វើឲ្យអាមេរិកមានការព្រួយបារម្ភដល់សម្ព័ន្ធមិត្តនិងដៃគូរបស់ខ្លួនតែយ៉ាងណាក៏ដោយនៅក្នុងសេចក្តីអត្ថាធិប្បាយមួយដាច់ដោយឡែកប្រមុខកិច្ចការបរទេសនៃគណៈបកកុម្មុយនីចិនលោកយ៉ាងជីឈីបានលើកឡើងថាកិច្ចសន្ទនាគឺជាវិធីសាស្ត្រតែមួយគត់សម្រាប់ដោះស្រាយការខ្វែងគំនិតគ្នាប៉ុន្តែមិនមែនមានន័យថាប្រទេសចិនព្រមដកថយឬបោះបង់ចោលគោលជំហររក្សាប្រយោជន៍ជាតិរបស់ខ្លួននោះទេចិនន
លមិនអាចកែប្រែបាននេះជាការគូបញ្ជាក់បន្ថែមរបស់លោកយ៉ាងជីឈីកិច្ចប្រជុំរយៈពេល2ថ្ងៃក្នុងទីក្រុងអាន់ជូរិចនៃរដ្ឋអាឡាស្កាកើតមានឡើងនៅចំពេលចិននិងសហរដ្ឋអាមេរិកកំពុងមានភាពតានតឹងគ្នាលើបញ្ហាធំធំជាច្រើនក្នុងនោះរួមមានទាំងទីក្រុងហុងកុងសមុទ្រចិនខាងត្បូងតំបន់ស៊ីនជៀងនិងជំងឺឆ្លងរាតត្បាត COVID-19 ជាដើមគូបញ្ជាក់ថាកាលពីថ្ងៃសុក្រសប្តាហ៍នេះគណៈប្រតិភូបានចេញសេចក្តីថ្លែងការណ៍មួយទៀតដោយសម្ដែងការមិនពេញចិត្តយ៉ាងខ្លាំងចំពោះទង្វើសហរដ្ឋអាមេរិកមន្ត្រីគណៈប្រតិភូចិនបានឧទ្ទេសនាមអំពីសភាពការនៃកិច្ចសន្ទនាយុទ្ធសាស្ត្រជាន់ខ្ពស់រវាងប្រទេសចិននិងអាមេរិកដោយគូបញ្ជាក់ថាតបតាមការអញ្ជើញរបស់ភាគីអាមេរិកភាគីចិនបានមកចូលរួមកិច្ចសន្ទនាយុទ្ធសាស្ត្រជាមួយអាមេរិកដោយអាកប្បកិរិយាស្មោះត្រង់ហើយបានត្រៀមលក្ខណៈតាមរបៀបវារៈនិងការរៀបចំដែលភាគីទាំងពីរបានគ្រោងទុកប៉ុន្តែភាគីអាមេរិកបានអូសបន្លាយពេលវេលាថ្លែងសន្ទរកថាជាកិច្ចបើកការសន្ទនាយ៉ាងច្រើនហើយចោទប្រកាន់ដោយគ្មានមូលហេតុចំពោះគោលនយោបាយជាតិនិងអន្តរជាតិរបស់ប្រទេសចិននោះគឺជាទង្វើបង្កជម្លោះនេះមិនមែនជារបៀបរបបសម្រាប់ទទួលភ្ញៀវទេហើយក៏មិនសមស្របនឹងពិធីការទូតដែរភាគីចិនបានប្រតិកម្មតបយ៉ាងម៉ឺងម៉ាត់ចំពោះរឿងនេះ